ចាត្រឡប់មកវិញហើយជាមួយនឹងស្ថានីយ៍ Vision Town FM 102.5 MHz ចាកម្មវិធីវិបត្តិនៅក្នុងដួងចិត្តចាគណៈនេះផងដែរសូមជួបជាមួយនឹងប្រិមិត្តដែលគាត់ធ្លាប់ចូលរួមកាលពីថ្ងៃមុនចាឥឡូវនេះគឺគាត់ចូលខ្លួនមកបកស្រាយរឿងពិតរបស់គាត់ម្ដងទៀតចាអាឡូជំរាបសួរបងអូនបាទជំរាបសួរបងចាយ៉ាងណាហើយស្នេហារបស់បងអូនមានធ្លាប់បានជួបគ្នាដែរឬទេបងអូនបាទបងខ្ញុំបានជួបនាងនៅថ្ងៃមួយដែលមានហេតុការណ៍ក្រក់នឹងគ្រោះថ្នាក់ហើយពេលនឹងខ្ញុំបានជួយនាងបងនិយាយអ្វីជាមួយបងអូនដែរនៅពេលដែលបងអូនបានជួយនាងអញ្ចឹងនៅពេលដែលខ្ញុំដឹងខ្លួនខ្ញុំបានឃើញនាងនៅជាមួយនឹងមិត្តភក្តិរបស់ខ្ញុំមកទៅហើយបងហើយខ្ញុំក៏បានចាក់ចេញពីទីនោះ Hello
ជម្រាបសួរបងអូនហើយយ៉ាងណាទៅហើយស្នេហារបស់បងអូនបាទបងខ្ញុំត្រូវគ្នាមួយសងសាខ្ញុំវិញបងអូនចង់បងអូនបានជួបគ្នាវិញហើយអញ្ចឹងបងក៏សូមអបអរសាទរជាមួយនឹងស្នេហារបស់បងអូនផងណាបាទអរគុណបងអរគុណដល់ស្ថានីយ៍វិទ្យុថោន 102.25 អរគុណដល់កម្មវិធីវិបត្តិក្នុងដួងចិត្តបានផ្ដល់ឱកាសឲ្យខ្ញុំបានបកស្រាយនៅរឿងរ៉ាវពិតរបស់ខ្ញុំអរគុណជម្រាបលាបងប្រុសបាទជម្រាបលាបងស្រាបៀជាតិមោទនភាពជាតិ